សួស្តីអ្នកទាំងអស់គ្នាជួបជាមួយនឹងរូបនឹងខ្ញុំទៀតហើយចាអ៊ីម៉ាធីធីនៅពេលនេះផងដែរក៏សូមជូននូវចំណេះដឹងទាក់ទងទៅនឹងសុខភាពមួយចាគឺវិធីជួយកាត់បន្ថយនៅបញ្ហា stress stress ក៏ជាជំងឺសម័យទំនើបដែលមានគ្រោះថ្នាក់ខ្លាំងបំផុតនាសម័យបច្ចុប្បន្ននេះវាជាកត្តាចម្បងដែលនាំឲ្យមានបញ្ហាសុខភាពមួយចំនួនផ្សេងទៀតផងដែររោគសញ្ញាទូទៅមួយចំនួននៃ stress រ៉ាំរ៉ៃគឺគេងមិនលក់ឈឺកញ្ចឹងខ្នងចុករយស្មាឈឺតាមសន្លាក់តានតឹងអារម្មណ៍ឆាប់ខឹងពិបាកគ្រប់គ្រងអារម្មណ៍ភាគច្រើនរងសញ្ញាទាំងនេះប៉ះពាល់ដល់យើងពីខាងក្នុងផ្លូវចិត្តហើយឈានដល់រាងកាយរបស់យើងទាំងមូលតែម្ដង stress អាចជាប់នៅក្នុងខ្លួនរបស់យើងប្រសិនបើយើងមិនរកវិធីដើម្បីដោះស្រាយវានិងយកវាចេញនោះទេយើងមិនត្រូវអនុញ្ញាតឲ្យ stress គ្រប់គ្រងជីវិតរបស់យើងបានទេយើងចាំបាច់ត្រូវតែបញ្ចេញវាមុនពេលដែលវាបង្កគ្រោះថ្នាក់កាន់តែធ្ងន់ធ្ងរគ្រោះថ្នាក់នៃជំងឺ stress stress គឺជាឃាតករលេខ1នៅក្នុងសង្គមសពថ្ងៃវាចូលរួមចំណែកដោយផ្ទាល់និងជាកត្តាចម្បងក្នុងបុព្វហេតុនៃការស្លាប់នៅលើពិភពលោករួមមានជំងឺមហារីកជំងឺបេះដូងជំងឺសួតជំងឺក្រិនថ្លើមនិងការធ្វើអត្តឃាតប្រសិនបើយើងអនុញ្ញាតឲ្យ stress ដឹកនាំជីវិតរបស់យើងយើងអាចសម្រេចចិត្តអ្វីមិនបានត្រឹមត្រូវដែលប៉ះពាល់ដល់សុខភាពរបស់យើងនោះហើយគឺជាមូលហេតុដែលចាំបាច់ក្នុងការបញ្ចេញ stress ដែលជាប់នៅក្នុងខ្លួនរបស់យើងនិងបន្ថយហានិភ័យនៃជំងឺដែលបានរៀបរាប់ខាងលើនេះតើយើងមកស្គាល់ប្រភេទនៃជំងឺ stress យើងតាមវិទ្យាសាស្ត្របានបញ្យល់ថាមាន stress ពីរប្រភេទគឺ stress ធម្មជាតិនិង stress រ៉ាំរ៉ៃភាពតានតឹងប្រចាំថ្ងៃអំពីបញ្ហាជីវិតរបស់យើងគឺជា stress ធម្មតាវានឹងមិនមានផលប៉ះពាល់យូរអង្វែងទេដល់រ៉ាំរ៉ៃយើងមិនឲ្យវាខ្លាចទៅជា stress រ៉ាំរ៉ៃភាពតានតឹងអូសបន្លាយយូរអង្វែងដែលធ្វើឲ្យមនុស្សបាត់បង់ការគ្រប់គ្រងគឺជា stress រ៉ាំរ៉ៃវាបង្កឲ្យរាងកាយរបស់យើងបញ្ចេញអរម៉ូនដែលប៉ះពាល់ដល់ខួរក្បាលនិងធ្វើឲ្យរាងកាយប្រឈមទៅនឹងស្ថានភាពគ្រោះថ្នាក់ជានិច្ចអតិពលរបស់ stress លើរាងកាយ stress ជាអតិពលវិជ្ជមានដល់រាងកាយទាំងមូលរបស់យើងនិងស្ទើរតែគ្រប់ប្រព័ន្ធនៃសរីរាង្គទាំងអស់ទីមួយវាជាអតិពលដល់ប្រព័ន្ធសាច់ដុំរបស់យើងដែលធ្វើឲ្យស្មារបស់យើងចុករយតឹងណែននិងមានអារម្មណ៍ឈឺខ្នងជារឿយៗក្រៅពីនេះវានាំឲ្យមានការឈឺក្បាលប្រកាសនិងការថប់ដង្ហើមទី2គឺប៉ះពាល់ដល់ប្រព័ន្ធដង្ហើមនៅពេលនរណាម្នាក់មានអារម្មណ៍ stress ខ្លាំងពេកការដកដង្ហើមរបស់គេបង្កើនល្បឿនជាងមុនជំរុញឈាមនិងអុកស៊ីសែនកាន់តែច្រើនទៅសាច់ដុំដែលធ្វើឲ្យពួកគេដកដង្ហើមញាប់ខ្លាំងទី3គឺប៉ះពាល់ដល់បេះដូងនិងប្រព័ន្ធឈាមរត់របស់យើងបើសិនជា stress រ៉ាំរ៉ៃវាអាចបណ្ដាលឲ្យរលាកសរសៃឈាមជំងឺលើឈាមគាំងបេះដូងនិងដាច់សរសៃឈាមខួរក្បាលទី4វាមានឥទ្ធិពលអវិជ្ជមានទៅលើប្រព័ន្ធក្រមព្រះពោះវិញផងដែរនៅពេលដែលយើងមានភាពតានតឹងខ្លាំងវាប៉ះពាល់ដល់ចំណង់អាហាររបស់យើងវាបណ្ដាលឲ្យយើងបាត់បង់ចំណង់អាហារឬអាចទទួលទានច្រាសខុសធម្មតាដែលអាចបណ្ដាលឲ្យមានការច្រាលអាស៊ីតធ្វើឲ្យប្រព័ន្ធក្រមព្រះពោះវិញទាំងមូលរបស់យើងរលាកហើយចាប់ដើមហើមពោះក្អួតចង្អោរនិងរមួលក្រពើហើយចុងក្រោយ stress គឺអាចជាឥទ្ធិពលអវិជ្ជមានដល់ការបន្តពូជវាអាចកាត់បន្ថយចំណងផ្លូវភេទកាត់បន្ថយចំនួនមេជីវិតឈ្មោលចំពោះបុរសនិងរារាំងសមត្ថភាពមានផ្ទៃពោះចំពោះស្ត្រីបណ្ដាញ stress ចេញពីរាងកាយរបស់អ្នករឿងដំបូងដែលអ្នកត្រូវធ្វើប្រសិនបើអ្នកចង់កាត់បន្ថយកម្រិត stress របស់អ្នកគឺត្រូវយល់ដឹងអំពីវានិងផលប៉ះពាល់របស់វាមកលើរាងកាយរបស់អ្នកអ្នកមិនអាចបញ្ចេញវាបានទេប្រសិនបើអ្នកមិនយល់ច្បាស់ពីទំហំដែលវាអាចបង្កអន្តរាយដល់រាងកាយរបស់អ្នកអ្នកត្រូវតែទទួលស្គាល់ហើយចាត់វិធានការចាំបាច់ដើម្បីការពារខ្លួនរបស់អ្នកការបញ្ចេញស្ត្រេសពីរាងកាយរបស់ជើងអាចមានដំណើរការខុសៗគ្នាអាស្រ័យទៅលើមនុស្សនិងស្ថានភាពរបស់ពួកគេទីមួយរកកន្លែងស្ងប់ស្ងាត់ដើម្បីធ្វើសមាធិចាប់ផ្ដើមបិទភ្នែកដកដង្ហើមវែងៗដកដង្ហើមចូលតាមច្រមុះហើយដកដង្ហើមចេញតាមមាត់ដកដង្ហើមវែងៗបាន3ដងនោះអ្នកនឹងសង្កត់ឃើញថាចង្វាក់បេះដូងរបស់អ្នកកាន់តែស្ងប់2លំហាត់ប្រាណប្រសិនបើអ្នកមានពេលច្រើនអ្នកអាចចាប់ផ្ដើមដោយការយកយូហ្គាជាការហាត់ប្រាណឬ
ប្រដាល់សេរីដើម្បីបញ្ចេញភាពតានតឹងអ្នកក៏អាចយកការម៉ាស្សាជាការបញ្ចេញភាពតានតឹងបានផងដែរព្រោះវាជួយសម្រួលដល់ការចុករយនៃសាច់ដុំស្មានិងឆ្អឹងខ្នងទី3ចែករំលែកជាមួយនឹងអ្នកស្និទ្ធស្នាលសាច់នឹងញញឹមវាបានច្រើនវានឹងធ្វើឲ្យអ្នកមានអារម្មណ៍រីករាយនៅពេលវេលាដែលមាននៅលើផែនដីនេះចំណាយពេលជាមួយមិត្តភ័ក្តិនិងក្រុមគ្រួសាររបស់អ្នកនៅពេលណាដែលអ្នកមានអារម្មណ៍ថាអ្នកមានបញ្ហាផ្លូវចិត្តមិនល្អឬក៏នៅពេលដែលអ្នកមានពេលទំនេរជជែកជាមួយពួកគេអំពីបញ្ហារបស់អ្នកដើម្បីបានធូរស្រាលនៅបន្ទុកដែលអ្នកកំពុងមាននោះអ្នកនឹងអាចទទួលបានអារម្មណ៍ស្រស់ថ្លាជាងមុន។